Speech off. ចា៎នាងខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាចា៎ថ្ងៃនេះនាងខ្ញុំសូមជូនចម្រៀងមួយបទដែលមានចំណងជើងថាសារិកាស៊ូមេកដែលគឺជាបទភ្លេងការចា៎បាទនេះដែរនាងខ្ញុំសូមផ្ញើជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៅក្រានស្ដាប់ការកំសាន្តចា៎សូមអរគុណcomment next video player កម្មទៀតយ៉ាប់ណាI'm sorry, guy.
ើតមកជាស្រីអង្ក្រក់ល្អក្តីគឺមានតែម្ដងលោះលោរកំណត់ដូចចិត្តមិនបងបើប្រុសបើថ្នងអូនច្បាស់ជាស្រីអរគុណពុកម៉ែបងប្អូនទាំងអស់គ្នានិងខ្ញុំសូមជម្រាបលាចាអរគុណច្រើន